បើសិនជាអ្នកហូបផ្លែប័រហើយនៅសល់គ្រាប់ផ្លែប័រសូមកុំទាន់បោះចោលគ្រាប់របស់វាឲ្យសោះព្រោះថាគ្រាប់ផ្លែប័រលាយជាមួយនឹងកូកាកូឡានឹងធ្វើឲ្យលោកអ្នកកាត់បន្ថយនឹងការឈឺសន្លាក់និងការឈឺចុកចាប់ផ្សេងទៀតជាដំបូងយើងត្រូវមានផ្លែប័រទុំល្មមមួយផ្លែនិងកូកាកូឡាចំនួន1ដបបន្ទាប់មកចិតយកសាច់ផ្លែប័រចេញហើយយកគ្រាប់ទៅលាងទឹករួចបកសំបកឲ្យស្អាតរួចធ្វើការហាន់គ្រាប់ផ្លែប័រជាចំណិតតូចៗដើម្បីងាយស្រួលដាក់នៅក្នុងដបស្ព្រេរបស់យើងចាក់ទឹកកូកាចូលចំនួន15មីលីលីត្រហើយទុករយៈពេល1យប់ឬក៏24ម៉ោងបន្ទាប់មកលោកអ្នកអាចយកមកបាញ់នៅកន្លែងដែលមានអាការៈឈឺសន្លាក់ក្នុងរាងកាយមិនថាកដៃកជើងនិងជង្គង់ឡើយសូម្បីតែអ្នកដែលពាក់ស្បែកជើងប៉ាតាយូឬក៏ពាក់ស្បែកជើងកែងយូធ្វើឲ្យឈឺកែងជើងលោកអ្នកក៏អាចយកទឹកនេះមកបាញ់ជុំវិញបរិវេណដែលមានអារម្មណ៍ថាឈឺផងដែរហើយកុំភ្លេចត្រដោះលើស្បែករបស់លោកអ្នកថ្នមថ្នមទុករយៈពេលត្រឹមតែ1យប់ធានាថាស្អែកឡើងនិងមានអាការៈធូរស្រាលច្រើនជាងមុនសម្រាប់អ្នកដែលឈឺស្មានិងឈឺកែងដៃជាប្រចាំដោយសារធ្វើចលនាលើសកម្រិតឬយួររបស់របរធ្ងន់ៗជាប្រចាំថ្ងៃអ្នកទាំងអស់គ្នាក៏អាចយកវិធីនេះមកប្រើប្រាស់ផងដែរ